ង8ព្រឹកថ្ងៃច័ន្ទទី25ខែមករាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅទូទាំងពិភពលោកបានកើនដល់99,755,721អ្នកហើយក្នុងនោះអ្នកស្លាប់មានចំនួន2,138,343អ្នកនិងជាសះស្បើយឡើងវិញចំនួន71,726,467អ្នកយោងតាមទិន្នន័យពីគេហទំព័រអន្តរជាតិ Worldometer បានបង្ហាញថាការរីករាលដាលនៃជំងឺ COVID-19 នៅតែមានសភាពស្រួលស្រាវចំនួនអ្នកឆ្លងនិងស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារតែ COVID-19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺ COVID-19 មានចំនួន 25,702,125 អ្នកស្លាប់ចំនួន 429,490 អ្នកនិងជាសះស្បើយឡើងវិញចំនួន 15,409,639 អ្នកដោយឡែកប្រទេសដែលមានឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺ COVID-19 គឺប្រទេសឥណ្ឌាមានអ្នកឆ្លងចំនួន 10,606,386 អ្នកស្លាប់ចំនួន 153,503 អ្នកនិងជាសះស្បើយឡើងវិញចំនួន 10,328,738 អ្នកប្រទេសឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលមានអ្នកឆ្លងចំនួន 8,804,600 អ្នកស្លាប់ចំនួន 217,081 អ្នកនិងជាសះស្បើយឡើងវិញចំនួន 7,605,370 អ្នក